ខ្ញុំរៀបសួរបងប្អូនបងប្អូនថ្ងៃនេះខ្ញុំចង់បង្ហាញឲ្យបងប្អូនស្គាល់នៅវើចងឯងបាទនេះជាវើចងឯងតាមដំណើរចាស់ចាស់ពីបុរាណមកបានប្រាប់ថាវើចងឯងគឺជាវើមួយដែលមានវិញ្ញាណកម្មបាទហើយយើងយកទៅប្រសិទ្ធីគឺប្រកាសស័ក្តិសិទ្ធិបាទការពារអំពើអំពន់ហើយនឹងជួយដូស៊ីមានបានបាទព្រោះអីពួនជីវួរដែលមានវិញ្ញាណកាន់បាទជាវួរចងឯងធម្មជាតិធម្មជាតិពិតពិតបាទអត់មានអ្នកណាទៅចងគួចវួរនឹងទេបាទគឺជាធម្មជាតិនេះក្នុងខ្ញុំក្រានចង់បង្ហាញបងប្អូនស្គាល់មិនបានជឿអីទេគឺខ្ញុំទុកនៅអាសនៈរបស់ខ្ញុំដែរនេះសំចំណុចសំខាន់ពិសេសគឺកលែងចងឯងបាទបាទនេះពិសេសវិសាមែនទែនបាទបាទសូមជួយ Subscribe ផងដើម្បីបានវីដេអូថ្មីៗបាទសូមអរគុណ